អូខនឡឺសលេងដឹងហ្នឹងព្រោះយល់ហ៎មេធីមកអារីសាយើងការលេងយូរផៃតោះចុះយើងនឹងភ្នាក់ដល់ដល់អូយវ៉េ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 អូអូប្រោប្រែងទៅហើយអាយយអើយទៅអើយ sorry brother brother sorry sorry brother brother មកធ្វើអីអត់មានស្តុកទេ sorry brother brother អត់មានស្តុកទេអត់មានស្តុកទេយ៉ានេះស្តុកមកមើលតែមកស្តុកអូយតែស្តុកពេញតែចាំអីចាំមកវិញអូតើតើមានមានស្គីរត់ចៃយ៉ាបងប្អូនសុំមករស់ទេម៉ាក់កបិតអត់មានធ្វើអីបានទេម៉ាក់កបិតអាចមានធ្វើអីបានទេអូននោះពងទិភាណែអូយប្រាដឺអេបសិន100អត់មានស្តុកទេអាចមិនអាចស្តុកអីយ៉ាអេអត់មានស្តុកទេអាយអើជប់វាដ្រប់អូនបងអូននោះហ្នឹងមែនមើលឃើញនេះតែតបបងមានស្គីបានកាយមើលឃើញអត់ហើយបងអើយបងអើយបងអូអូសូបួប្រែទៅហើយអូយបាស្គីបន្តមកអត់ទៅមករត់នេះប្រាអីមកដូចចាំស្គកដកអូលេងស្តកនោះលេងស្តកអើប្រាអូយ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 អូនទៅហើយអូនទៅហើយ What អូជីវិតមកអូខេប្រាដឺអូខេអូខេប្រាដឺចុះលេស្តប់អីហ៎អូយអីហើយវាដេញទេវាខ្លាចអូនរួយទៀតពីភ័យអ្ហាចុះយ៉ានេះឆ្លាតវើយអើទៅមិនអូអានេះចឹងមិនទេនេះបយយើងមិនទេប៉ាអីមកដល់អើយជួយបងទៀនទៅខាងស្ដាំតាទុកចិត្តងាប់ឲ្យតាបានិភាម៉ាយចុយយ៉ាមអើយមែនជួយណាម្នាក់ផ្លាស់មួយបឹងអូយទៅទៅដល់បងប្អូនទៅទៅដល់បងប្អូនBruh.
អូនឡើងលឺហើយអូយអូអត់មានអីទេបើអាបើអស់ហើយបងអស់លេងមុងអស់លេងមុងនឹងធ្វើមិនទេមកអូននោះគាត់មានប៉ាល់ទេជួយបងបានទេងាយណាស់ស្រាប់បានទេអូខេចាំមកណាស្រាប់បានទេពឹងប្រដើបាយបាយប្រដើប្រដើអត់មានចាក់ទៀតទេប្រដើអីយ៉ាប្រាអីយ៉ាវ៉ៃហោអូខេអូខេជួយអូនផងជួយអូនមួយផងតែមិនបន្តិចជួយអូនផងចេជួយអូនផងចេជួយអូនមួយបាល់ចៃមកធ្វើម៉េចអាចៃធ្វើម៉េចអាចៃចាក់បាត់អាចេរូបពាក់នេះវត្ត3បោះអាចេរវិញពាក់នេះវត្ត3បោះបោះទៅធ្វើមិនអត់មានអីធ្វើកើតអត់មានអីធ្វើកើតមានអីធ្វើកើតអញឆ្ងាញ់ណាអញប្រាប់អញស្តុកតឡើងកាប់ហើយប្រាប់ជួយម៉ែអានេះលោយហ่าមើលលោយហ่าលោយហ่าបងស្រឡាញ់មកអញ្ចឹងហ่าបងស្រឡាញ់មកហ่าអញប្រាប់អញរកឯងឯងអញរកគ្នាឯងតែគ្នាឯងងាប់ហើយក៏ចាប់ដែរអស់ផ្លូវរត់ហើយហេបួយក្តារខ្នងហ្មងហ៎ដួលមួយទៅណាឯងមួយចាប់ឯងជីវិតឯងស្មើសោនឯងជីវិតឯងស្មើសោនឌឺណាអាឡុយអាឡុយឯងសុខតែសាច់ទៅណាអាឡុយអត់មានឲ្យរត់រួចទេអត់មានឲ្យរត់រួចទេអូនសុខតែសាច់យ៉ាងនេះអូនសុខតែសាច់យ៉ាងនេះអត់ឲ្យរត់រួចទេបងអូនសុខតែសាច់ទៅណាបងលោកអូនលោកអូនអីសុទ្ធតែសាច់ទៅណាក្តារមានប្រមាណណាបើក្តារនឹងលាក់អត់មានប្រមាណទេអត់មានប្រមាណក្តារទេរត់ប្រមាណម៉ានទេមានប្រមាណក្តារទុកអត់ដល់ក្រោយគេទៅបងនេះវាស្គាល់ map ខ្លាំងបើសងសងសៃវាមានដាក់ភើកដាក់ភើកមើលកណ្ដាលបងអអាយ៉ាអស់ហើយតអស់កណ្ដាលចាប់ហើយជីវិតអូនឯងស្មើសោន